ហៅឡូពូម៉ាក់មែនឲ្យទូរស័ព្ទគ្នាទុំទិញហើយគ្នាអត់ទាន់បង្កើត iCloud ថ្មីទេគ្នាចង់ខ្ចី iCloud ពូម៉ាក់ឯងប្រើសិនបានអត់ហាថាម៉េចខ្ចី iCloud អូយអត់ទេប្រើ iCloud តែមួយពូម៉ាក់ឯងថតរូបអីក៏ចូលមករបស់គ្នាដែរហ្នឹងហើយមិនពេញ memory អស់ហើយចឹងអត់ទេអត់បានទេហឹមឥឡូវលេខពិបាកដូចមុនហើយសម្រាប់អ្នកដែលគាត់ចង់ប្រើ iCloud រួមគ្នាហើយអត់ចង់ឲ្យទូរស័ព្ទម្ខាងទៀតឃើញអ្វីដែលយើងថតដែរឧទាហរណ៍ថាពីមុនយើងប្រើ iCloud តែមួយយើងថតអីគេឃើញហ្នឹងអញ្ចឹងឥឡូវនេះខ្ញុំមានវិធីសាស្ត្រចែករំលែកជូនបងប្អូនទាំងអស់គ្នាដែលយើងអាចបែងចែកឲ្យដាច់ប្រើ iCloud រួមគ្នាមែនប៉ុន្តែយើងថតអីម្នាក់ទៀតអត់ឃើញទេOK ចង់ដឹងថាវិធីសាស្ត្រហ្នឹងគេធ្វើមិនខ្លះទៅតាមដានជាមួយខ្ញុំទាំងអស់គ្នាOK អញ្ចឹងដើម្បីឲ្យយើងប្រើ iCloud រួមគ្នាបានប៉ុន្តែរូបថតអីយើងអត់ចង់ឲ្យម្ខាងទៀតឃើញដែរអញ្ចឹងយើងចូលមកកាន់ setting ហើយអ្នកគ្នាចុចនៅលើ iCloud របស់យើងនេះណាចុចនៅលើ iCloud ហ្នឹងមកបន្ទាប់មកអ្នកគ្នាអូសចុះមកខាងក្រោមយកពាក្យថានេះ iCloud នេះឃើញទេនេះយកពាក្យ iCloud ហ្នឹងមកហើយបន្ទាប់មកចូលមកដល់កន្លែងនេះអ្នកគ្នាចុចពាក្យថា photo ណាចុចយកពាក្យ photo មកអ្នកគ្នាឃើញពាក្យ share album ទេឃើញពាក្យបើកខៀវអត់ចឹងកាលណាយើងបើកចឹងបានន័យថាម្ខាងទៀតដែលប្រើ iCloud យើងនឹងគេឃើញរូបថតដែលយើងថតអីគឺខាងនោះគេទទួលបានដែរអញ្ចឹងអ្នកគ្នាដើម្បីកុំឲ្យគេឃើញចុចបិទពាក្យនឹងមកចុច OK មកឃើញទេអញ្ចឹង iCloud របស់យើងម្នាក់ទៀតប្រើរបស់យើងដែរប៉ុន្តែរូបថតដែលយើងថតម្នាក់ទៀតអត់ឃើញទេOK នេះជាវិធីសាស្ត្រសម្រាប់ដែលយើងដោះស្រាយបញ្ហាOK មានចម្ងល់អី comment ខាងក្រោមវីដេអូបានដល់ពេលបញ្ឈប់បញ្ហាបង្គន់ដែលមានសត្វល្អិតឡើងពីក្រោមដូចជាចលែនមូសកដោកឡាបនិងបង្គន់ដែលមានក្លិនឆ្អេះក្លិនស្អុយខ្លាំងហើយនិងបង្គន់ដែលឧស្សាហ៍ស្ទះលូញឹកញាប់បានហើយបងប្អូនគួរតែជ្រើសរើសឧបករណ៍អនាម័យមួយនេះដែលមានអត្ថប្រយោជន៍ច្រើនមែនទែនគឺជួយការពារការរស់នៅនិងសុខភាពរបស់យើងពីការឆ្លងមេរោគដោយសារសត្វល្អិតទាំងឡាយនឹងដែលឡើងតាមលូជាពិសេសក្នុងបង្គន់នឹងតែម្ដងហើយឧបករណ៍មួយនេះបងប្អូនគឺមានប្រព័ន្ធហូរទឹក auto ពេលដែលមានទឹកហូរមិនបើកពេលអត់មានទឹកហូរគឺបិទវិញខ្លួនឯងពិសេសមែនទែនដាក់ទៅគឺបាត់ក្លិនការពារសត្វល្អិតឡើងនិងការពារកកស្ទះសរសៃសក់ដូចជាសម្រាមផ្សេងៗដែលហូរតាមទឹកដែលយើងចាក់នឹងដែលបណ្ដាលឲ្យស្ទះលូនឹងឯងចឹងបងប្អូនប្រើឧបករណ៍នេះគឺធ្វើឲ្យសុខភាពយើងនិងសមាជិកក្នុងគ្រួសារយើងមានសុខភាពល្អអារម្មណ៍ល្អជានិច្ចរាល់ថ្ងៃដែលសំខាន់ឧបករណ៍នេះធ្វើពីដែកដែលមានគុណភាពល្អរឹងមាំស្វិតការពារច្រេះប្រើបានយូរអង្វែងចឹងបងប្អូនគួរតែជ្រើសរើសឧបករណ៍មួយនេះដើម្បីដាក់ការពារខ្លួនក៏ដូចជាសមាជិកក្នុងផ្ទះរបស់យើងទាំងអស់គ្នា។